សូមស្វាគមន៍មកកាន់ Channel Big Collection KX ថ្ងៃនេះ Channel យកខ្ញុំមានកាបូបមកថ្មីបង្ហាញលោកអ្នកកាបូបនេះផងដែរជាប្រភេទកាបូបស្ពាយចំហៀងមានពណ៌ខ្មៅចំពោះខ្សែសាច់រលោងចាចំពោះកាបូបវិញផ្នែកខាងមុខមានលាយជាមួយនឹងកប៉ៅតូចតូចពីរផងដែរចំពោះផ្នែកខាងលើកាបូបមានរូតមួយនៅខាងក្នុងសាច់រលោងមានថតកណ្ដាលមួយយើងទៅមើលផ្នែកខាងក្រោយវិញម្ដងកាបូបម៉ូតនេះមានទំហំ 21x15x7 សង់ទីម៉ែត្រចំពោះម៉ូតនេះផងដែរអាចស្ពាយចំហៀងនិងក្រវ៉ាត់ចង្កេះចំពោះម៉ូតនេះមានតែមួយពណ៌ប៉ុណ្ណោះគឺពណ៌ខ្មៅកាបូបស្ពាយចំហៀងនេះអាចប្រើបានទាំងបុរសនិងនារីសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ